ចិនឲ្យលុយឈីកប្រេងហ្នឹង1700លានមកទៅអីខ្ញុំប្រាប់ថា1700លានណាជាកូនចំណាយមួយជាកូននុយមួយដែលគេធ្វក់មាត់របស់មន្ត្រីល្ងីល្ងើដែលផ្លិចជាតិលុបជាតិបំផ្លាញជាតិហ្នឹងណាឲ្យយើងទៅធ្វើអីធ្វើទៅដូចខ្ញុំនិយាយចឹងទោះបីជាប្រេងហ្នឹងជាចម្រើមួយម៉ែត្រក៏ដោយឬក៏គ្រាន់តែឈូឈូកាយកាយឲ្យការថាហ្នឹងគេហៅថាតំបន់ប្រេងជីកហ្វូណនដែលចូលហ្នឹងក៏ធ្វើទៅគេអត់ខ្វល់ពីរឿងថាអ្នកឯងជីកប្រេងប៉ុណ្ណាជ្រៅប៉ុណ្ណាទេពីព្រោះរឿងហ្នឹងមិនមែនជារឿងរបស់គេទេរឿងហ្នឹងគឺមកយកលុយពីចិន1700លានដោយសារចវាយធំរបស់ហ៊ុនសែនហ្នឹងបញ្ជាឲ្យជីកប្រេងហ្នឹងអញ្ចឹងទៅយកលុយគេមកជីកតាជីកអស់ប្រមាណសល់ប្រមាណទៅពុកក៏បានទៅអាលួយក៏បានទៅធ្វើស្អីក៏បានធ្វើទៅនឹងគឺរឿងនៅកន្លែងហ្នឹងពីព្រោះមកជាបាយនៃការដឹកជញ្ជូនកងទ័ពឬក៏ចល័តកងទ័ពរបស់ចិនណាសូមបីតែពលានយន្តហោះអន្តរជាតិមួយអាធំបំផុតនៅទីក្រុងសៀមរាបដែលយើងបារម្ភអំពីការរំជួយដីរំញោចដីអាចប៉ះពាល់ដល់ប្រាងប្រាសាទអង្គរឬក៏បណ្ដាប្រាសាទនានាប៉ុន្តែទីបំផុតគេឲ្យពលានយន្តហោះទៅចុះនៅខេត្តសៀមរាបទៅដែរលក់យើងមិនមែនថាគេឲ្យទេគឺលក់ដីខេត្តសៀមរាបនឹងឲ្យគេទៅដែរមិនត្រឹមតែលក់ដីកន្លែងពលានយន្តហោះនឹងតែធ្វើបាបបរិវត្តរាប់ម៉ឺនគ្រួសារទៀតឲ្យប៉ះពាល់ផលប្រយោជន៍ឲ្យគ្នារត់ចោលផ្ទះចោលសម្បែងនឹងតំបន់នឹងទៀតអានឹងរឿងមួយទៀតហើយរឿងតាក់ទងជាមួយនឹងថាបើសិនជីកប្រេកនឹងចិនមិនប្រើមិនបានប្រើសម្រាប់ចល័តកងទ័ពទេតើចិនចំណេញអីអានឹងមានសំណួរពីរៀមច្បងគាត់បានសួរមកខ្ញុំដែរទៅសួរថាក្នុងលក្ខខណ្ឌហ្នឹងចុះបើសិនជាប្រេងហ្នឹងចិនមិនបានប្រើចិនចំណាយលុយអស់រាប់ពាន់ពាន់លានដុល្លារចិនចំណាយអីអញ្ចឹងភាកចំណាយដែលខ្ញុំជម្រាបពីខាងដើមហ្នឹងណាប្រហែលជាអាចតកតងឬក៏អាចជាលក្ខខណ្ឌបំភ្លឺបងប្អូនបានហើយចំណាយត្រង់ថាចំណាយទី1 very អគ្គិសនីក៏ដោយផ្លូវមួយខ្សែក្រវ៉ាត់មួយ one road one belt initiative ដែលចិនគេធ្វើទូទាំងប្រទេសហ្នឹងណានោះគឺជាសមិទ្ធផលរបស់ចិនផ្លូវណាដែលត្រូវរត់ឡានរត់យកលុយបង់លុយបង់ពន្ធបង់អីហ្នឹងអានឹងចិនយកទាំងអស់ចំណេញទៀតរ៉ែប្រៃទាំងឡាយដែលចិនត្រូវការតែកោះកកាយយកមាសយកត្បូងយកហ្គិចយកថ្មចិនកោះកកាយចិត្តអស់ពីប្រទេសខ្មែរហើយអានឹងនឹងសត្វសត្វដែលផលចំណេញណាដែលវិនិយោគទាំងអស់ហ្នឹងណាมันបានដាក់ជាដើមទុនសម្រាប់យកមកស្ថាបនាជាតិទេក៏ប៉ុន្តែគេទូទាត់ឲ្យទៅរដ្ឋាភិបាលខ្មែរតាមរយៈអំណោយអត់ចំណងមួយចំនួនសម្រាប់ចងកករបស់មន្ត្រីរដ្ឋាភិបាលយើងហ្នឹងអានឹងចំណេញមួយទៀតចំណេញមិនតបទៀតផ្លូវគមនាគមន៍ដែលត្រូវបងលុយដូចជាផ្លូវពីភ្នំពេញទៅខេត្តកោះកុងឬអពីភ្នំពេញទៅកំពង់សោមឬក៏ផ្លូវគមនាគមន៍ដូចផ្លូវដែកផ្លូវអីដែលចិនត្រូវជួសជុលថ្ងៃក្រោយទៅចិននឹងយកលុយទៀតហើយបន្តលើសពីហ្នឹងទៀត very occasionally ដែលចិនកសាងទាំងស្អីស្អីលើស្អីក្រោមស្អីសក់ស្អីអីណាហើយនឹងទៅខាងកាចស្ទឹងត្រែងហ្នឹងណាដែលគេកសាងកន្លងមកហ្នឹងចិននឹងគេប្រមូលប្រាក់ចំណេញពីការលក់សេវាកម្មអគិសនីនឹងថែមទៀតហើយគេនឹងយកលុយនឹងរហូតអញ្ចឹងណាដូច្នេះកន្លែងនឹងហើយដែលខ្ញុំប្រាប់ថាវាជារឿងសំខាន់សម្រាប់បងប្អូនយើងឲ្យបានយល់អំពីបញ្ហាហ្នឹងរួចហើយដែលចំណេញធំជាងគេដែលខ្ញុំនិយាយហើយរឿងថាដែលចិនចំណេញធំជាងគេគឺសម្ព័ន្ធភាពដាច់ថែបនេះដែលចិនត្រូវការសម្លេងរបស់រដ្ឋាភិបាលល្ងីល្ងើមួយនេះណាទៅលោតនៅលើឆាកអន្តរជាតិដើម្បីការពារមហិច្ឆតានៃការពង្រីកតំបន់ឬក៏ភូមិសាស្ត្រនយោបាយរបស់ចិននៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកបើសិនជានៅក្នុងលក្ខខណ្ឌណាមួយដែលគេត្រូវលើកដៃដើម្បីអនុម័តថាអនុញ្ញាតឲ្យចិនធ្វើអីឬក៏មិនធ្វើអីអាចទទួលបានឬមិនទទួលបានមានប្រទេសខ្មែរមួយនេះហើយដែលតលើកដៃគាត់ត្រូវអំពើបំផ្លិចបំផ្លាញពិភពលោកជាមួយនឹងចិនយ៉ាងហោចណាស់
យើងបានឃើញប្រទេស3 4ហើយនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកដែលយើងដែលតំបន់អាស៊ីអាគ្នេយ៍ដែលយើងមើលឃើញថាកំពុងតែលិតបាត់ចិនចិនកំពុងតែលុតជង្គង់សុំអង្វរចិនដើម្បីជួយឲ្យចិនធ្វើយ៉ាងណាជួយការពារអំណាចហើយនឹងជួយការពារបពុះនឹងក្រមរបស់ខ្លួនហ្នឹងតាមរយៈចិនយកអីក៏យកទៅចិនធ្វើអីក៏ធ្វើទៅឲ្យតែការពារអំណាចរបស់ពួកគេបានប្រទេសទី1ដែលត្រូវតែជួយបោះឆ្នោតឲ្យចិនគឺប្រទេសកម្ពុជាហ្នឹងធ្វើអីក៏ធ្វើតែចិនចង់ធ្វើស្អីក៏បានហើយកុំថាឡាយពលានយន្តហោះនៅសៀមរាបនៅកំពង់សោមនៅបើស្អីគេហៅទៅខាងគិរីសាគូឬក៏នៅកន្លែងណាផ្សេងផ្សេងទៀតថាណាថាធ្វើនៅភ្នំពេញថ្មីឈូហើយញ៉ាពុជតាំងចោលអីជាដើមហ្នឹងចង់ចិនធ្វើអីក៏ធ្វើទៅធ្វើស្អីក៏ធ្វើទៅទឹកដីមួយនេះណានៅក្រោមអំណាចរបស់ចិននៅក្នុងអន្តរកាលនេះចិនធ្វើអីក៏បានដែរប៉ុន្តែសួរថាអញ្ចឹងមានន័យថាយួនអស់លទ្ធភាពហើយតែមិនមែនទេចិនធ្វើអីធ្វើទៅឲ្យទៅវិនិច្ឆ័យឲ្យតែអន្តរាយឲ្យតែបំផ្លាញប្រទេសនេះឲ្យហិនហោចឲ្យដាប់ឲ្យដិនដាបទៅធ្វើទៅធ្វើមិនឲ្យតែលីប្រទេសនេះទៅពីព្រោះអនាគតទៅទឹកដីនេះនឹងក្លាយទៅជារបស់គេវារីអគ្គិសនីទាំងឡាយដែលនៅលើប្រទេសកម្ពុជានឹងក្លាយទៅជាទ្រព្យសម្បត្តិរបស់យួនផ្លូវមួយខ្សែប្រវត្តិមួយរបស់យួនពលានយន្តហោះ3 4របស់យួនកាស៊ីណូក្រុងទំនើបនៅខំសៀអនុក្ដីនៅខំកំពង់សោមអកោះកងក្ដីជារបស់យួនពីព្រោះអនាគតទៅយួននឹងលេបទឹកដីនេះប៉ុន្តែដំបូងគេលេបយកមកកណាត់នៅក្នុងរយៈពេល30ឆ្នាំនេះណាគេនឹងលេបយកមកកណាត់ត្រឹមប្រែកជីកវិញទៅទី2នេះជាមួយនឹងខ្សែដងទន្លេមេគង្គតាខាងកើតហ្នឹងគេលេបយកក្នុងរយៈពេល30ឆ្នាំឬក៏30ឆ្នាំក្រោយមកអ្វីដែលនៅក្នុងកម្ពុជាទាំងមូលហ្នឹងណាខ្លាចទៅជារបស់យួនទាំងអស់ក្រោយពេលគេកែរដ្ឋធម្មនុញ្ញនិងកែច្បាប់មួយចំនួនដើម្បីតម្រូវដូចនៅកម្ពុជាក្រោមអញ្ចឹងរឿងនេះមិនមែនរឿងហ៊ុនសែនដកដៃចេញពីយួនទេប៉ុន្តែហ៊ុនសែនគឺជាអាយ៉ងដែលយួនរៀបឲ្យលោតទៅតាមចង្វាក់ភ្លេងបច្ចេកទេសនយោបាយឆ្លៀនពីនិយមហើយវាទីនិយមតែប៉ុណ្្នឹងឯងអត់មានអីប្របាយហើយចិនកំពុងតែចំណេញមួយទៀតណាប្រហែលជាបងប្អូនតិចណាដែលបានដឹងបងប្អូនប្រហែលជាអាចដឹងថានៅភ្នំយើងហៅថាភ្នំភ្នំអីគេហ្នឹងភ្នំតតៃតែហ្នឹងម្ដុំហ្នឹងភ្នំតតៃប្រហែលជានៅម្ដុំភ្នំតតៃនៅតំបន់អភិរក្សធម្មជាតិសត្វព្រៃនៅម្ដុំហ្នឹងណាប្រហែលជាបងប្អូនខ្លះអាចដឹងបងប្អូនប្រហែលជាមិនបានដឹងថាក្រោយពេលដែលគេកសាងបងប្អូនប្រហែលជាត្រូវមើលផែនទីមើលផែនទីគេហៅថាគេហៅ global ស្អីទៅហ្នឹងមើលតែលើក្នុងផែនទីពលានយន្តហោះនៅបតុមសាគូណាបងប្អូនឥឡូវនេះដល់ទៅ 80% ហើយដែលរួចរាល់ណា 80 ដល់ 90% ហើយដែលរួចរាល់ហើយអាចប្រតិបត្តិការបានដែលខ្នាតពលានយន្តហោះមួយនៅកដាលទ្រូងព្រៃណាមានសមត្ថភាពអាចឲ្យ777 Boeing 777ចោះបានបងប្អូនគិតមើលថាពលានយន្តហោះធំប៉ុណ្ណាមានន័យថាចង់មិចចម្បាំងណាគឺចោះមកសบายមកព្រោះមិចចម្បាំងនៅក្នុងលក្ខខណ្ឌខ្លះវាចោះតែលើទីលើកប៉ាល់ហ្នឹងណាក៏វាចោះកើតដែរក៏ប៉ុន្តែអានេះផ្លូវធំដែលអាចទាំង777របស់ Boeing 777ឬក៏ខ្នាតយក្សនៃកប៉ាល់ហោះណាអាចផ្ដឹកអាចផ្ទុកយន្តហោះអាចផ្ទុកកងទ័ពកងកម្លាំងឬក៏សម្ភារៈមកបានមកសบายហើយយើងមើលខ្នាតពលានយន្តហោះនៅកដាលទ្រូងព្រៃដែលគ្រប់គ្រងដោយយោធាហ្នឹងណាប៉ុណ្ណឹងណាហើយយោធាហ្នឹងកុំច្រឡំថាយោធាខ្មែរមែនទេណាយោធាចិនណាបងប្អូនអាហ្នឹងចំណុចទី1ដែលបងប្អូនខ្លះសួរថាចិនចំណុចអីនោះអាកម្មវិធីយើងហៅថា project ធំធំរបៀបហ្នឹងណាចិនអត់អស់លុយមួយរៀលផ្ទុយទៅវិញហ្នឹងណាមានតែអរគុណ
មានតែរដ្ឋាភិបាលខ្មែរហ្នឹងទៅលើកជង្គង់អរគុណចិនដែលបានមកកសាងហេដ្ឋារចនាសម្ព័ន្ធរបៀបហ្នឹងដែលតាមការពិតនេះគឺជារំលោភអធិបតេយ្យជាតិរបស់ខ្មែរខ្លួនឯងហ្នឹងណាដែលអនុញ្ញាតឲ្យកងទ័ពបរទេសហ្នឹងមកជួយជើងមកដាក់មកវិញអមមកដាក់កងទ័ពនៅលើទឹកដីខ្លួនរំលោភរដ្ឋធម្មនុញ្ញអីណាអាហ្នឹងហើយមួយទៀតតែខ្ញុំនិយាយអំពីភ្នំតាតៃណាប្រហែលមួយទៀតបងប្អូនខ្លះមិនបានដឹងតែខ្ញុំនិយាយអំពីខាងឲ្យដែរណានៅក្រោមរូងភ្នំណានៅក្រោមភ្នំមិនក្រោមរូងភ្នំក្រោមភ្នំក្រោមរូងភ្នំពីថាក្រោមភ្នំបងប្អូនអាចដឹងថាតើវាជម្រៅណាវាអាចជម្រៅដល់ទៅក្រោមភ្នំបងប្អូនកន្លះគីឡូដីទៅខាងក្រោមភ្នំអាចជម្រៅដល់ទៅគឺមានលក្ខណៈគេហៅថាទៅខាងក្រោម clear reaction គេហៅស្អីហ្នឹងគេហៅថាកន្លែងឈុងបារិកនហ្នឹងគឺ clear បារិកគេហៅខ្លួនហ្នឹងគេហៅ reaction បារិកហ្នឹង system របស់គេហៅគឺនៅក្រោមលក្ខណៈរបស់នៅក្រោមភ្នំគេធ្វើខ្ញុំគេធ្វើគឺគេធ្វើគេហៅស្អីគេធ្វើខ្ញុំគេធ្វើឡើងខ្ញុំសម្រាប់សំគេធ្វើស្អំក្បាលគេហៅថាចំហាច់នុយក្លែណាស្អំពួកខ្ញុំក៏មិនដឹងជាអ្នកព្រមពួកគាត់ចំហាច់នុយក្លែខ្ញុំមិនដឹងថាគេត្រូវរៀបចំរបៀបណាទេតែប៉ុន្តែអ្វីដែលខ្ញុំដឹងពីចារកម្មថៃគេបានប្រាប់មកដែលគេព្រួយបារម្ភក្នុងឆ្នាំដូចជាឆ្នាំ2017 2018ហ្នឹងណាពេលដែលយើងកំពុងមានដំណោះនយោបាយនៅក្នុងប្រទេសថៃគេកំពុងតែចលាចលអំពីរឿងnuclear reaction coolant ក្រៅភ្នំតាតៃហ្នឹងអញ្ចឹងបងប្អូនដែលសិក្សាមួយទៀតថាតើ nuclear reactor នៅកន្លែងហ្នឹងណាគេធ្វើដើម្បីអីអញ្ចឹងណាបងប្អូនគេធ្វើដើម្បីអីហើយឮថាមានគម្រោងមួយចំនួនណាហ្នឹងត្រូវលុបចោលហើយដែរធម្មពលខ្ញុំថ្មអីនៅកន្លែងណារបស់រដ្ឋាភិបាលហ្នឹងក៏ប៉ុន្តែរឿងលុបចោលហ្នឹងគឺជារឿងព័ត៌មានបង្វិលគេហៅស្អីព្រឹត្តិការណ៍នេះក៏ប៉ុន្តែ nuclear coolant system គឺនៅកំពុងតែប្រតិបត្តិការពេញទំហឹងនៅឡើយប៉ុន្តែរឿងថាចំហេះឬក៏ចរន្តឬក៏ការបង្កើត nuclear ហ្នឹងដោយរូបភាពណាដើម្បីអីហ្នឹងឬក៏នឹងកំពុងតែអ្នកណាអ្នកសើមកែអ្នកដែលចូលទៅដល់កន្លែងហ្នឹងគេមិនទាន់បញ្ចេញព័ត៌មានមកទាំងអស់ទេក៏ប៉ុន្តែមួយចំនួនធំតាមរយៈនៃការតំណាក់តំណងរបស់ចារកម្មថៃដែលគេបានចូលទៅដល់កន្លែងហ្នឹងហើយមានរូបថតមួយចំនួនហ្នឹងគេកំពុងតែសិក្សាអំពីរឿងហេតុហ្នឹងដោយសារវាតាក់ទងជាមួយនឹងសវត្ថិភាពរបស់ចង្វាក់ត្រាតចង្វាក់អីដែលនៅម្ដុំហ្នឹងណាពីព្រោះបើសិនជាមានហេតុការណ៍ណាកើតឡើងអំពី reaction របស់ nuclear នៅតំបន់ហ្នឹងណាគឺវាអាចប៉ះពាល់ដល់ប្រជាជនថៃគេដែរអាហ្នឹងគឺជារឿងមួយដែលយើងគួរតែពិចារណាអំពីសុវត្ថិភាពរបស់ប្រទេសយើងតែទោះយ៉ាងណាក៏ដោយរឿងទាំងអស់នេះគឺវាតាក់ទិនជាមួយនឹងការដែលចិនគេចេះលុយមកលើប្រទេសកម្ពុជានៅក្នុងរយៈពេលកន្លងមកនេះគឺក្នុងគោលបំណងធំធំនឹងទី1គឺស្របយកនៅគ្រប់ផលចំណេញទាំងឡាយណាដែលគេអាចប្រមូលបាននៅលើទឹកដីខ្មែរហ្នឹងគេយកទាំងអស់ទី2វាคล้ายទៅជាលេនឋានឬក៏ជាមូលដ្ឋានយោធាតែមួយគ្រត់នៅក្នុងតំបន់នេះក្នុងករណីណាដែលមានទំនាស់រវាងពិភពលោកជាមួយនឹងចិនឬក៏នៅពេលណាដែលចិនមានហេតុការណ៍ណាមួយឬដែលពូពីការស្មានទុកជាមួយនឹងតៃវ៉ាន់ហើយនឹងទី3ប្រទេសកម្ពុជាក៏ជាសម្លេងគាំទ្រមួយទៀតដែលការពីចិននៅលើឆាកអន្តរជាតិសម្លេងគាំទ្រដូច្នេះបងប្អូនមើលកន្លែងហ្នឹងពីព្រោះចិនមិនមែនចាប់យកតែកម្ពុជាទេបច្ចុប្បន្នដូចខ្ញុំនិយាយពីខាងដើមមកអញ្ចឹងថានៅពេលដែលមហាអំណាចពិភពលោកឬក៏លោកខាងលិចហ្នឹងគេចាប់ដៃជាមួយនឹងបណ្ដាប្រទេសនានាក្នុងចំណោមគេចាប់ប្រទេសរីកចម្រើនទាំងអស់ហ្នឹងចិនក៏កំពុងតែលោកដៃរីកចម្រើនទាំងអស់ហ្នឹងប្រើលុយខ្លួនឯងទៅកេងប្រវ័ញ្ចយកផលប្រយោជន៍ពីប្រទេសដទៃទៀតដែលជាប្រទេសទុនខ្សោយប្រទេសក្រីក្រក៏ប៉ុន្តែបានមកវិញនៅមេដឹកនាំដែលលោកលន់ទាំងអំណាចទាំងរៀបសការៈហ្នឹងធ្វើជាខ្ញុំកញ្ចេះធ្វើជាឧបករណ៍ពង្រីកអត្តពលឬក៏វិទីនិយមរបស់ចិនដូច្នេះនៅប្រទេសមួយចំនួននៅក្នុងតំបន់អាហ្វ្រិកក៏មានប្រទេសច្រើនដែរកំពុងតែគាំទ្រហើយនឹងស្វាគមន៍វត្តមានរបស់
អញ្ចឹងនៅក្នុងទីនោះហើយនៅក្នុងមជ្ឈមបូព៌ាក៏មានមួយចំនួនដែរហើយជាពិសេសយើងអាចរាប់បាននៅក្នុងអាស៊ីអាគ្នេយ៍យើងនេះអ្វីដែលខ្ញុំរាប់ត្រួសត្រួសដូចជាស្រីលង្កាដូចជាប៉ាគីស្ថានដូចជាស្អីបង់ឡាដេសរហូតមកដល់ភូមារហូតមកដល់កម្ពុជាឡាវហើយថៃនេះក៏អាចមួយចំនួនហ្នឹងក៏មានលក្ខណៈដែរក៏ប៉ុន្តែថៃយើងត្រូវដឹងថាគេមានលក្ខណៈឆ្លាតខ្លះគេមិនទាំងស្រុងគេមិនទៅលុតជង្គង់ដោយបណ្ដាប្រទេសនានាដែលជាប្រទេសក្រីក្រទេគេអាចមានភាពចំណាយខ្លះដោយបច្ចុប្បន្ននេះគេបំរុងនឹងធ្វើអីដែរមានផែនការមួយទៀតគម្រោងមួយទៀតគេហៅ Lunch Bridge នៅ Lunch Bridge ហ្នឹងដែលគេកំពុងតែរៀបចំធ្វើហើយក៏ប៉ុន្តែអាហារជាប្របាក់បន្តិចដោយសារប្រទេសថៃប្រជាពលរដ្ឋថៃជាមួយនឹងរដ្ឋាភិបាលថៃហ្នឹងគឺគេមិនអាចមិនអនុញ្ញាតឲ្យរដ្ឋាភិបាលធ្វើអីតាមអំពើចិត្តទេដូច្នេះគេកំពុងតែសិក្សាគម្រោងអា Lunch Bridge មួយហ្នឹងដែលគេជីកផ្លូវដូច្នេះជីកផ្លូវធ្វើ Canal ដូច Canal យើងដែរក៏ប៉ុន្តែមិនមែន Canal តែស្អីតែតឹង100ម៉ែត្រជម្រៅខ្ញុំថាជម្រៅមួយចំអាមហ្នឹងឯងមិនអញ្ចឹងឯងគេតម្រង់បំរងនឹងធ្វើ Canal មួយសម្រាប់ឲ្យនីវាចោឆ្លងកាត់តំបន់ជ្រោយរបស់ថៃក៏ប៉ុន្តែអ្វីដែលព្រួយបារម្ភហ្នឹងគឺត្រង់ចំណុចថាបើសិនជាភូមិភាគខាងត្បូងដែលកំពុងតែមានចំនួនគេហៅថាពូជសាសណាឬក៏ជាតិសាសហ្នឹងណារវាងជាតិដើមរបស់ម៉ាឡេស៊ីជាមួយនឹងថៃហ្នឹងដែលមានការបែងចែកភូមិភាគខាងត្បូងភូមិភាគខាងជើងអីហ្នឹងណាហើយបើសិនជាមានប្រែកមួយនឹងជិះកាត់នឹងគឺជាឱកាសមួយដែលអាចនឹងងាយស្រួលក្នុងការប្រែកខ្លួនចេញពីប្រទេសថៃអាហ្នឹងណាដូច្នេះប្រហែលជាប្រែកមួយនឹងអាចនឹងមិនកើតឡើងទេបើទោះជារដ្ឋាភិបាលមើលឃើញអំពីសក្តានុពលសេដ្ឋកិច្ចដែលអាចនាវាទាំងអស់របស់ចិនឬក៏របស់ប្រទេសដែលនៅខាងកើតនៅភាគខាងកើតដែលមានដូចជាអត់មានប្រទេសណាច្រើនទេវាមានតែប្រទេសដែលត្រូវប្រើការឆ្លងកាត់ដែនដីនឹងមានតែប្រទេសដែលត្រូវប្រើយួនមានតែប្រទេសចិនហើយមានតៃវ៉ាន់ខ្លះប៉ុន្តែបើកម្ពុជាយើងមិនដាក់ខ្វល់ថាមានកន្លែងណាទេពីព្រោះកប៉ាល់ឬក៏នាវាចោលរបស់យើងនៅក្នុងទឹកដីឬក៏កំពុងធ្វើសេវាកម្មរាល់ថ្ងៃមិនមែនជារបស់ខ្មែរទេបើទោះជារបស់ខ្មែរក្នុងអន្តរកាលនេះក៏វាអត់មានចាំបាច់ថាតើនឹងបានផលប្រយោជន៍យើងច្រើនឬក៏តិចក៏ប៉ុណ្ណាទេពីព្រោះវាទៅម៉ាឡាកាហ្នឹងក៏វាអត់ខុសគ្នាប្រមាណដែរបើយើងនិយាយអំពីទឹកដីយើងណាតំបន់យើងអញ្ចឹងណាបងប្អូនអញ្ចឹងខ្ញុំសង្ខេបពីបញ្ហារឿងថាតើមហិច្ឆតាចិនដែលប្រើប្រាស់ដៃរបស់ហ៊ុនសែនក្នុងការមកយកដែនដីកម្ពុជាយើងធ្វើជាមូលដ្ឋានតបប្រៀបធៀបជាមួយនឹងប្រាក់វិនិយោគចិនបានមកធ្វើវិនិយោគនៅលើស្រុកខ្មែររាល់ថ្ងៃនេះថាចិនខាតឬក៏ចំណេញប៉ុន្តែយើងត្រូវច្បាស់ថាលើស្រុកខ្មែរផែនការរបស់ចិនណាទាំងអស់គ្រប់របររបស់គេគ្មានកន្លែងណាដែលគេមើលឃើញខាតទេពីព្រោះទាំងអាជីវកម្មវិនិយោគទាំងឡាយខុសច្បាប់នៅលើទឹកដីខ្មែរកន្លងមកគឺសុទ្ធតែគេចំណេញរហូតដល់ចំណេញយកប្រទេសខ្មែរនឹងមកធ្វើជាលេណដ្ឋានយោធាបានយ៉ាងជោគជ័យនៅក្នុងក្រំដែលកំតិចលុយប្រមាណ1000លានដុល្លារនឹងអាចយកប្រទេសមួយនិងរដ្ឋាភិបាលមួយមកធ្វើជាខ្ញុំបញ្ជាក់គេបានដោយអត់បារម្ភកន្លែងហ្នឹងប៉ុន្តែប៉ុណ្ណឹងរដ្ឋាភិបាលនេះបានសរសើរនិងលើកដំកើងនិងសុំឲ្យចិនហ្នឹងនៅពីក្រោយខ្នងដើម្បីការពារអំណាចឲ្យកូនឬក៏បពុរបស់ខ្លួនហ្នឹងអាចបន្តអំណាចហ្នឹងតទៅទៀតហើយលើកពីហ្នឹងទៀតកំពុងតែធ្វើជាយើងហៅថាសំណាក់ដ៏ស្មោះត្រង់កំពុងតែលិតបាត់ជើងរបស់ប្រទេសចិនធ្វើយ៉ាងណាកុំឲ្យចិនដើរចេញពីកម្ពុជាទោះបីជាត្រូវយកកម្ពុជាទៅធ្វើជាផេះជាផង់អីក៏ធ្វើទៅធ្វើយ៉ាងណាកុំឲ្យអំណាចប្រជានឹងរបបផុតពីដៃរបស់ពួកខ្លួននឹងគឺជាគំនិតហើយនឹងមហិច្ឆតាទឹកចិត្តរបស់មេដំណងខ្មែរយើងបច្ចុប្បន្នសូមឲ្យបងប្អូនទាំងអស់គ្នាគិតឲ្យដល់កន្លែងហ្នឹងកុំទៅជឿពីរឿងថាជីកបន្លាយឬក៏ជីកប្រេងហ្នឹងណាជាលទ្ធភាពក្នុងការធ្វើកម្មកម្មដឹកជញ្ជូនអត់មានហ្នឹងណាពីព្រោះយើងគ្មានផលិតផលណាដែលត្រូវដឹកទៅកម្ពុជាហើយពីកម្ពុជាដឹកទៅណាទៀតបើត្រូវដល់កម្ពុជាទៅដល់ប្រេងដឹកទៅកម្ពុជាទៅដល់នៅកន្លែងហ្នឹង
ហើយកំពុងខែនៅកពតគ្មានកប៉ាល់ណាចូលចតបានទេហើយបើទោះជាចូលចតបានក៏យើងនៅតែឆ្លងដែនទៅរកសមត្ថអន្តរជាតិអត់បានដូចតែគ្នាហ្នឹងយើងត្រូវតែបង់សេវាព្រំដែនឆ្លងដែនសមត្ថដែលអតីតភាពដែនសមត្ថហ្នឹងវាជាទឹកដីរបស់យើងឯងប៉ុន្តែឥឡូវនេះគេគ្រប់គ្រងយកអស់ហើយហ្នឹងដូច្នេះរឿងថាទីប្រេងមួយនេះដើម្បីរំដោះផលិតផលដូច្នេះក៏រឿងណាបងប្អូនខ្ញុំនិយាយខ្លីទៅបោកអាហ្នឹងណាអាហ្នឹងគឺជាវិធីបោករបស់ហ៊ុនសែនដើម្បីពួកយើងអញ្ចឹងបងប្អូន